ียบสู้บองโปรตังออกนี้ไงนั้งยงจองใจและปอมเมียนแตะตองตะนังกาปันตอกาศึกษาในขนมสกอร์วิชิไลในขนมปฏิกุรีไฮไงนั้งยงจองใจและดอกบองโปรปลกอปลกการณีได้กวาดบุปราการงี้ในขนมปฏิกุรีจีบเซ่บองโปรได้กวาดจัดได้ยันนัดได้กวาดมีบ่มน้องจองปันตอกาศึกษาในขนมปฏิกุรีกวาดจองดังปอมเมียนแตะตองตะนังกาปันตอกาศึกษาในกุรีนั้นได้เกิดฝูงแบบนักละតែគេត្រូវការឯកសារអីខ្លះអញ្ចឹងបងប្អូនអាចតំណាងឆាតមកខ្ញុំដើម្បីសាកសួរព័ត៌មានបានហើយមួយទៀតជាពិសេសបងប្អូនដែលនៅខ្មែរតែគាត់មិនទាន់បានបន្តការសិក្សានៅសាកលវិទ្យាល័យនៅខ្មែរហើយតែគាត់មានលទ្ធភាពដែលចង់បន្តការសិក្សានៅក្នុងប្រទេសកូរ៉េក៏គាត់អាចសាកសួរព័ត៌មានតកតងទៅនឹងការបន្តការសិក្សានៅកូរ៉េនឹងបានដែរមួយទៀតបងប្អូនដែលបងបងជាស្ត្រីដែលគាត់មករៀបការដែលមានគ្រួសារនៅក្នុងប្រទេសកូរ៉េដែលគាត់មានបងប្អូនមានកូនក្មួយឬក៏បងប្អូនឬក៏កូនបង្កើតរបស់គាត់ដែលគាត់ចង់មកបន្តការសិក្សានៅក្នុងប្រទេសកូរ៉េគាត់ក៏អាចធានាពួកគាត់ដើម្បីមកបន្តការសិក្សានៅក្នុងប្រទេសកូរ៉េបានដែរហើយមួយវិញទៀតសម្រាប់បងប្អូននិយាយថាមិនថាបងប្អូននៅខ្មែរមិនថាបងប្អូននៅកូរ៉េឬក៏បងប្អូនមានអាយុច្រើនបន្តិចឬ30ជាងអីចឹងបងប្អូនក៏អាចសាកសួរព័ត៌មានបានដើម្បីសាកសួរថាតើយើងត្រូវធ្វើបែបណាដើម្បីអាចមកបន្តការសិក្សានៅក្នុងប្រទេសកូរ៉េបានហើយបងប្អូនមានចម្ងល់បងប្អូនអាចឆាតសួរមកខ្ញុំបាទផ្ទាល់ឬក៏ឆាតទៅចូលនៅក្នុងផេកឬក៏ខលមកខ្ញុំបាទផ្ទាល់ខ្ញុំបាទនឹងលើកភាសាជូនបងប្អូនដោយឥតគិតថ្លៃតែម្ដងបាទសូមអរគុណ